ចាំសិក្សាមើលតើខន្តិបារមីរបស់ព្រះបរមពុរិស័ទហ្នឹងទៅនៅកន្លែងណាខន្តិហ្នឹងជាគុណធម៌ហ្នឹងណានឹងចឹងខ្ញុំកថានឹងបានសម្ដែងបន្តទៅក្នុងខ្សែអត្តក្រោយមិនវែងដូចជាមហោសថទេហ្នឹងឆាប់នេះទេហ្នឹងហើយចាំថ្ងៃក្រោយយើងរៀនស្អែកដល់ទៅចាក់ចែងអញ្ចឹងចាក់ចែងឲ្យប្របាទឯករាជ្យនឹងឯងយកកូនប្រុស4នាក់កូនស្រី4នាក់មហេសី4នាក់ហើយយកសិទ្ធិកហបតីអ្នកស្រុកអ្នកភូមិហ្នឹងអ្នកស្រុកអ្នកភូមិផ្អើលមកសម្បើមណាទៀតយីត្រូវទៅតវ៉ាឲ្យមិនឲ្យលោកសិទ្ធិយើងស្លាប់ទេមិនឲ្យលោកឪពុកមិនឲ្យលោកអ៊ំមិនឲ្យលោកមេយើងស្លាប់ទេព្រោះម្នាក់សិទ្ធិមានញាតិហ្នឹងទាំងភូមិណានឹងរឿងអីដែលយើងត្រូវទៅសម្រាប់អ្នកដទៃទៀតណានឹងយើងគួរតែពិចារណានៅក្នុងការពិតនឹងចំពោះអ្នកដែលចូលចិត្តប្រព្រឹត្តបាបកម្មនោះដែលយើងត្រូវទៅសម្លាប់អ្នកណាម្នាក់ហ្នឹងតែអ្នកហ្នឹងមានបងមានប្អូនមានកូនមានចៅមានភរិយាមានស្វាមីមានម៉ែមានឪមានលីងមានមាទេនឹងអញ្ចឹងហើយយើងត្រូវមានអត្តាnăngឧបមាចាត់ស្វាត្រូវធ្វើខ្លួនឯងឲ្យជាឧបមាណាចឹងនឹងបើអ្នកដឹងជាឪពុកយើងគេមកសម្លាប់តែយើងចាត់ទុកបណ្ណាអ្នកនឹងជាកូនយើងគេមកសម្លាប់កូនយើងតែយើងចាត់ទុកបណ្ណាអ្នកនឹងជាប្តីយើងអ្នកនឹងជាប្រពន្ធយើងគេមកសម្លាប់យើងចាត់ទុកបណ្ណាដូច្នេះក្នុងការដែលយើងសម្លាប់បុគ្គលណាម្នាក់គឺថាជាញាតិរបស់គេនៅជុំវិញទាំងអស់ដែលគេស្រឡាញ់ណាស់ហើយងាប់ទៅគេយំសោកបោកខ្លួនណាចឹងហ្នឹងដូច្នេះយើងមិនត្រូវទៅប្រព្រឹត្តធ្វើនៅអំពើភ័យធូដោយអត់មានវិចារណញ្ញាណសោះនឹងវាអន់ជាងសត្វទេរិឆានក្រៃលែងណាស់ទេណារឿងកិច្ចការនេះដែលធ្វើទៅដោយខ្វះការពិចារណាអីចឹងហើយនៅក្នុងការប្រព្រឹត្តរំលោភបំពានបុព្វភរិយាអ្នកដទៃអីសពគ្រប់ហ្នឹងយើងត្រូវពិចារណាមើលកូនស្រីយើងដែលជាទីស្រឡាញ់ពេញចិត្តរបស់យើងអ្នកដទៃមករំលោភមកប្រព្រឹត្តមកបំពានតែយើងឈឺចិត្តយើងកាត់ទុកយើងស្វែងមកយ៉ាងណាអានឹងហើយការដែលយើងទៅប្រព្រឹត្តជាមួយនឹងអ្នកដទៃហ្នឹងអ្នកហ្នឹងក៏ជាកូនគេជាចៅគេជាប្រពន្ធគេសពគ្រប់តែគេចាត់ទុកយ៉ាងណាអានឹងវាត្រូវឲ្យមានអត្តាnăngឧបមាចាត់ស្មាអត្តចាត់ស្វាធ្វើខ្លួនឯងឲ្យជាឧបមាទៅបានទៅជាមនុស្សមានវិចារណញ្ញាណមានស្មារតីដើម្បីតម្កល់ខ្លួនឲ្យបានប្រពៃមួយតតឲ្យចេះពិចារណាអញ្ចឹងណាហ្នឹងដល់តែអញ្ចឹងសេរីជានឹងអត់មានគិតគូរអីអញ្ចឹងមិច្ឆាទិដ្ឋិទៅតាមកម្មហាលដែលព្រាបនឹងហើយឲ្យសម្រាប់ជីវិតសត្វដទៃនឹងហើយទៅជាយល់ថាបានទៅកើតឋានសួគ៌ហើយអ្នកដែលចូលមកអង្វរនោះបិតាក៏មកអង្វរមេត្តាក៏មកអង្វរអត់រួមស្ដាប់ទេហ្នឹងចាំនៅក៏មកប្រាជ្ញខ្លួនឯងក៏មកអង្វរដែរតែបិតាបើចង់សម្រាប់កូនមិនក៏មិនស្លាប់ពីតូចទៅខំចិនឲ្យបានមកធំធ្វើអីឲ្យបានមកធំហើយសម្រាប់បុតវាមិនដែលឮថាអ្នកណាស្លាប់បុតធីតាភរិយាខ្លួនឯងបានទៅកើតឋានសួគ៌វាមិនដែលឮអញ្ចឹងដូចជាអានេះដូចជាមនុស្សវែងផ្លូវ7ថ្ងៃហើយទៅសួរមនុស្សវែងផ្លូវកន្លះខែនឹងក្នុងទៅធ្វើលោកសំដែងអញ្ចឹងណាប្របាទឯករាជ្យហ្នឹងវាវែងខ្លួនឯងយកសពឃើញឋានសួគ៌ហ្នឹងនឹងទៅសួរអ្នកណាទៅសួរអ្នកប្រាជ្ញសប្បុរសអីចឹងទៅដែលអាចដឹងការពិតឲ្យទៅសួរកម្មហាលព្រាហ្មណ៍មនុស្សវែងផ្លូវកន្លះខែហើយឯងទៅវែង7ថ្ងៃគ្រាន់នឹងដល់អញ្ចឹងទៅកើតទៅជារឿងចលាចលពេញនគរហ្នឹងអញ្ចឹងទៅកូននឹងមកអង្វរយំយាយចៅនោះមកអង្វរទៀតអាណិតពេកលើកលែងការសម្លាប់ពជាយ៉ាងហ្នឹងណាកម្មហាលព្រាហ្មណ៍ឬដល់ព្រះជាលើកលែងស្ទុះវឹងពីកន្លែងរៀបចំពិធីបូជានឹងធ្វើរបងធ្វើអីជីកដៅឲ្យស្រួលបួលមកទូលព្រះជានឹងបញ្ជាក់ថាទូលសង្គមថាថាអំពើនឹងធ្វើបានដោយកម្រហ្នឹងមិនត្រូវជន់ប្រទេសទេហ្នឹងព្រះអង្គពិតជាបានទៅកម្មឋានសួគ៌ហើយអ្នកដែលត្រេកអរជាមួយក៏បានទៅកម្មឋានសួគ៌ដែរព្រះជានឹងតាមកម្មហាលព្រាហ្មណ៍3-4លើកចឹងក៏ក្រឹកក្រែងយំសោកបាក់ខ្លួនរហូតដល់ព្រះនាងចន្ទាទេវីដែលជាភរិយារបស់ព្រះបរមពុរិស័ទមកបបបៃតាមិនបានហើយក្នុងពេលហ្នឹងគិតថាបើព្រះស្វាមីអញស្លាប់អញក៏មិនដឹងរស់ទៅអីដែរអញត្រូវតែស្លាប់ពេលហ្នឹងងាយពួកមហាជនចូលទៅដែលកណ្ដាលព្រាហ្មណ៍ហ្នឹងធ្វើព្រះចន្ទកុមារនិងព្រះសូរ្យកុមារដាក់ចងជាប់គ្នាធ្វើកកឲ្យអោនហើយហ្នឹងមានភេជ្ជៈត្រង់ប្រំយកឈាមទៅធ្វើបូជាយ៉ាងហើយហ្នឹងណាពេលនាងចន្ទទេវីញែកមហាជនចូលទៅប្រកាសនៅក្នុងពេលហ្នឹងឯងនឹងប្រកាសថានេះជាអំពើរបស់បុគ្គលទេនាងខ្ញុំសុខចិត្តស្លាប់ដើម្បី
ពួកជនទាំងឡាយមានព្រះស្វាមីនាងខ្ញុំជាដើមសូមពួកមនុស្សពួកទេវតាទាំងឡាយបានដឹងឮក្នុងរឿងនេះផងនេះជាសច្ចវាចារបស់នាងខ្ញុំឱកាសឡើងក្នុងពេលហ្នឹងទុកលោតចូលទៅក្នុងអរណ្ដៅដែលគេប្រងតារាងជីវិតទៅចាប់ឲ្យកតស្វាមីនៅហ្នឹងបើស្លាប់ជាមួយក្នុងពេលហ្នឹងឯងបានទៅក្រោកទៅដល់ព្រះអិនបានមកជាព្រះនរុត្តព្រះនរុត្តក្នុងកាលហ្នឹងគឺព្រះអិនកាន់ដំបងពេជ្រភ្លឺមកសម្រាប់ព្រះជាមកហ្នឹងព្រះជាល្ងងឯងនេះដែលលឺពីណាមកសម្រាប់បុត្រភរិយាបានទៅការទេវតាសម្រាប់តែប៉ុណ្ណឹងឃើញតែព្រះអិនមកប៉ុណ្ណឹងកាន់អាហារព្រះទុះទៅស្រ័យចំណងបញ្ញាបញ្ញាគ្រាន់តែបានស្រ័យចំណងរួចតែប៉ុណ្ណឹងឯងពួកអ្នកស្រុកនៅជុំវិញទៅហ្នឹងអាងព្រះអិនហ្នឹងទៅហ្នឹងដុំដីដុំថ្មគប់កាន់អាហារព្រាមដុំម្នាក់ងាប់កាន់អាហារព្រាមងាប់ទៅនរកព្រាមហ្នឹងឯងហ្នឹងកាន់អាហារព្រាមងាប់នឹងពួកជនគប់ក្នុងពេលហ្នឹងតាឈប់ខ្លាចអីក្នុងពេលហ្នឹងឃើញព្រះអិនមកទាំងអស់គ្នាទេហើយមិនត្រឹមតែប៉ុណ្្នឹងទេខឹងនឹងព្រះរាជាទៀតហ្នឹងនាំគ្នាចោមរោមគប់ព្រះរាជាទៀតបានព្រះបរមពុរិស័ទក្នុងពេលហ្នឹងឯងដោយស្ទុះទៅអោបបិតាការពារមនុស្សទាំងអស់មិនឲ្យវាយបិតារួងកំដីស្រែផាត់កុំឲ្យបហាបិតាយើងមកនឹងការពារបិតាបានអត់មានសេចក្តីខឹងក្រោធអីនឹងបិតាបន្តិចតួចទេសំដីខ្លួនឯងនឹងបោច្រើននៅហើយមិនបានសម្រេចយ៉ាងណាក៏ដោយប៉ុន្តែអត់ខឹងក្រោធនឹងបិតានេះជាការសម្ដែងឃើញអធិវាសនខន្តីទេមិនក្រោធដល់ប្រគល់តែតែគួរក្រោធនោះនឹងប៉ុន្តែពួកអ្នកស្រុកពេលហ្នឹងអត់ព្រមទេថាឥឡូវលើកលែងការប្រហារប៉ុន្តែមិនឲ្យនៅគ្រប់គ្រងរាជតទៅទៀតទេមិនឲ្យឆ្លៀកពាក់ជាមនុស្សតកោចាំដេលឲ្យចេញពីនគរលើកព្រះបរមពុរិស័ទអភិសេកឲ្យសោយរាជព្រះបរមពុរិស័ទឡើងសោយរាជប្រកបដោយធ្វើទានរាល់ថ្ងៃនឹងបើមិនបានធ្វើទានទេគឺបរិភោគសោយអាហារអត់ឆ្ងាញ់ទេអត់សោយអាហារទេតែបានធ្វើទានហើយតាមជួយទំនុកបំរុងដីរាដែលពួកអ្នកនគរបណ្ដេញឲ្យចេញពីនគរហើយនឹងចាត់ចែងគុតគង់ទំនុកម្រងបៃតារហូតហ្នឹងក្រោយមកព្រះបរមពុរិស័ទអស់ជនក៏ទៅកាន់សុគតិភពទៅនឹងដោយសេចក្តីសង្ខេបប៉ុណ្ណឹងចឹងដែលសម្ដែងពីរឿងព្រះបរមពុរិស័ទនឹងឯងមានការបំពេញនៅបារមីគឺសេចក្តីអត់ធន់នឹងសេចក្តីអត់ធន់ហ្នឹងមិនមែនមានតែក្នុងរឿងនឹងមួយទេច្រើនណាស់រឿងច្រើនណាស់ក្នុងកាលដែលព្រះអង្គកើតជាមហាកបិស្វាធំហ្នឹងអានឹងជាមួយនឹងទេវទត្តដែរណាទេវទត្តក្នុងកាលនោះជាអ្នកខ្វៀលគោរកគោវែងផ្លូវទៅចូលទៅក្នុងព្រៃឡើងបេះស្លែកឈើធ្លាក់ចូលក្នុងជ្រោះព្រះបរមពុរិស័ទជាស្វាចុះទៅឃើញបរោះធ្លាក់ក្នុងជ្រោះជួយឲ្យបរោះនឹងអោបចង្កេះឡើងផុតពីជ្រោះមកហត់ពេកសុំសម្រាប់បរោះនឹងទូរយោទ្រុបមិត្តនឹកឃើញតែស្វាទៅតែងស៊ីលើកដំថ្មគប់ស្វានឹងតើតែលបើកស្បែកក្បាលហូរឈាមរាវទៅតែខ្លួនឯងអត់បាយកំពើថ្ងៃហើយទៅកម្លាំងខ្សោយបន្តិចកំអីបែកក្បាលបាត់ហើយកម្លាំងខ្សោយបន្តិចទៅវាត្រឹមរត់ស្បែកហូរឈាមប៉ុណ្ណឹងហើយក៏ព្រះបរមពុរិស័ទនឹងមិនបន្ទុះជាមួយបរោះហ្នឹងនៅតែជួយជូនដំណើរផ្លូវតែគាត់វែងផ្លូវទៅរកភូមិស្រុកប៉ុន្តែឲ្យដើរឆ្ងាយមិនឲ្យដើរជិតទេយកដៃមួយចាប់ស្បែកយកមកគ្របក្បាលវិញលាក់ហ្នឹងដើរទៅហ្នឹងឈាមហូរមកហ្នឹងនៅតែនាំផ្លូវគេបានចឹងកាលហ្នឹងទេវតតដែរទៀតហើយសំបីព្រះអង្គកើតជាសត្វទេឆានក៏មានឧបនិស្ស័យបំពេញខន្តិបារមីហើយរៀនច្រើនទៀតដូចជាក្នុងប្របាទឆាត់តន់អីចឹងឆាត់តន់ជាដកហ្នឹងជាតម្រៃឆាត់តន់នោះណាជាស្ដេចតម្រៃនឹងមានរឿងរ៉ាវច្រើនណាស់ប៉ុន្តែនៅក្នុងចន្ទៈកុមារជាដកនេះគឺព្រះអង្គប្រកបចំពោះទេវទត្តដែលគុំគូននឹងព្រះអង្គចង់ធ្វើជាព្រះអង្គនឹងឯងបានចាត់ចែងឲ្យមនុស្សទាំងឡាយនឹងស្លាប់ដោយសារព្រះអង្គច្រើនណាស់ប៉ុន្តែព្រះអង្គត្រូវជួយបានណាពួកអ្នកខ្មាំធ្នូអីទាំងអស់ហ្នឹងហើយព្រះអង្គបញ្ជាក់ថាមិនមែនតែក្នុងការនេះទេកាលមុនហ្នឹងក៏ទេវទត្តហ្នឹងចាត់ចែងសម្លាប់មនុស្សដ៏ច្រើនដោយសារតែព្រះអង្គដែរប៉ុន្តែមិនទាន់បានប្រហារជីវិតទេដោយអំណាចនៃរាហុលមេត្តានេះឯងក្នុងកាលនោះគឺជាព្រះនាងចន្ទាទេវីនឹងឯងប្រកាសសច្ចវាចាជួយព្រះអង្គរហូតដល់តែឯងមកធ្វើអន្តរាគមន៍នោះនឹងគឺសេចក្តីស្មោះត្រង់ដ៏ធំធេងហ៊ានលះបង់ជីវិតណាទៀតព្រះនាងចន្ទាទេវីហ្នឹង